ពូខ្ញុំឃើញអាមេរិកចង់វាយវិញតើមែនគៀបសង្កត់មិនទាន់វាយទេវិរៈសហេតុអ្វីគ្រប់ show អមតែងតែមានចំហខាងថៃជាងខ្មែរអានឹងស្រេចតែកូនឯងមើលឃើញពីព្រោះអីអមលើកពីថៃមកនិយាយដោយសារអីដោយសារថៃវាចំណេញហើយខាងហ៊ុនសែនហ៊ុនម៉ាណែតវាខាតហើយចេះតែចូលនិយាយថាចំណេញឥឡូវកូនឯងជួយគិតមើលគេបាញ់តាហ៊ានយើងថ្ងៃទី28កុម្ភៈស្លាប់អស់ម្នាក់ទីបំផុតយើងដកតបថយពីកន្លែងដែលយើងតាំងនៅហើយយើងក៏ហក់ប្រជារាស្ត្រយើងថាយើងសម្រួលកងទ័ពនឹងទី1ថ្ងៃ28ក្រោយថ្ងៃ28ការផ្ទុះអាវុធថ្ងៃ24កក្កដាដល់ថ្ងៃ28គេវាយយើងឡើងប៉ោងខោណាស្រែកដឹកមិនដឹងនៅណារហូតដល់សប្តាហ៍ថ្ងៃការខូចខាតរបស់កងទ័ពក៏បិទបាំងចាប់អ្នកផ្សព្វផ្សាយព័ត៌មានតាមព្រំដែនតែតាមការពិតគេវាយប៉ោងខោហើយគេកាន់កាប់ទឹកដីដែលថៃវាប្រកាសថា79គីឡូម៉ែត្រកាឡាខាងខ្មែរមិនឲ្យសួរឥឡូវកូនឯងឲ្យខ្ញុំនិយាយមិនឥឡូវនោះកូនវិរៈឯងឲ្យខ្ញុំនិយាយមិនឥឡូវឲ្យខ្ញុំកុហកកូនឯងឬក៏ឲ្យខ្ញុំលើកថាថៃវានិយាយពិតមិនពិតវានិយាយចំណែកយើងក៏អត់ដឹងដល់ឥឡូវហ្នឹងយើងចុះហត្ថលេខាលើសេចក្តីប្រកាសរួមប្រព័ន្ធផ្សព្វផ្សាយខាងកម្ពុជាយើងថាវាជាទង្វើប្រវត្តិសាស្ត្រដ៏សំខាន់មានប្រវត្តិសាស្ត្រដ៏សំខាន់ណាកន្លងឆឹកហ្នឹងស្រួយដូចអំបុកហ្នឹងឥឡូវកូនឯងឲ្យខ្ញុំនិយាយថាម៉េចឲ្យខ្ញុំនិយាយថាម៉េចបើខ្ញុំមិនប្រៀបធៀបអញ្ចឹងឥឡូវកូនឯងបង្រៀនខ្ញុំមកវិរៈកូនឯងបង្រៀនខ្ញុំថាឲ្យខ្ញុំនិយាយថាម៉េចព័ត៌មានបាត់និយាយអួតអាងគ្មានភាពពិតខ្មែរអត់មានចំណេញមួយសេនចំណេញមួយចង្អាមក៏អត់ដែរខ្មែរវាយអត់ឈ្នះធៀបសៀមទេខ្មែរអត់ហ៊ានបញ្ចេញផែនទីទេខ្មែរចុះហត្ថលេខាលើកិច្ចព្រមព្រៀងតាមលក្ខខណ្ឌសៀមលក្ខខណ្ឌនេះកូនហើយកូនឯងឲ្យខ្ញុំនិយាយអាម៉េចឥឡូវហ្នឹងកូនជួយប្រាប់ខ្ញុំថាតើខ្ញុំនិយាយយ៉ាងម៉េចគោលដៅរបស់ខ្ញុំគឺចង់ឲ្យកូនខ្មែរដឹងនៅការពិតឲ្យនិយាយថាយើងចំណេញលុយអាម៉េចបើវាយចាញ់គេឲ្យនិយាយថាយើងមិនត្រូវដោះមីនអាម៉េចបើគេយកមីននឹងវាយយើងនៅតំនធំឲ្យនិយាយថាយើងអត់មាន scam center អាម៉េចអាមេរិកកាំងបង្កកលុយ 15,000 លានដុល្លារនៃទីប្រឹក្សាមេដឹកនាំយើងឲ្យយើងនិយាយថាព្រំដែនយើងចំណេញអាម៉េច25ឆ្នាំយើងអត់មានបានមួយចង្អាមមកផងឥឡូវកូនឯងឲ្យខ្ញុំនិយាយយ៉ាងម៉េចកូនឯងជួយបដៅខ្ញុំស្ដាប់កូនឯងជួយបង្រៀនខ្ញុំណាកូនណាវិរៈសប៉ុណ្ណឹងណាកូនឯងឲ្យខ្ញុំនិយាយម៉េចណាកូនឯងបើឲ្យខ្ញុំនិយាយខាងយួនហើយនៅកម្ពុជាខ្ញុំនិយាយតែពីយួនវាចំណេញសពចំណេញគ្រប់យួនវាឆ្លាតឲ្យនិយាយថាម៉េចយួនវាបានដែនទឹកយួនវាបានដែនដីយួនវានឹងធ្វើដំណើរមកខាងលិចពីព្រោះជាតិប្រៃចូលដីវិញហើយកូនឯងឲ្យខ្ញុំនិយាយពីខ្មែរខ្លាំងអីពូជស្ដាច់កនបកែចក្ខុវិស័យវែងឆ្ងាយអីស្ងាត់មិននៅស្ងៀមអីឲ្យនិយាយមិនឥឡូវឲ្យនិយាយមិនងាកទៅយួនពូក៏ត្រូវតែនិយាយថាយួនវាអញ្ចឹងងាកទៅចិនពូក៏ត្រូវនិយាយថាចិនវាឆ្លាតចិនវាអត់ឲ្យលុយកម្ចី2ឆ្នាំហើយឲ្យនិយាយថាខ្មែរបកែមិនបើមេដឹកនាំដើរសុំទានគេអូខេសុំទានគេធ្វើអ្វីដាក់ឈ្មោះខ្លួនឯងដើម្បីឲ្យកូនឲ្យប្រជាជនទៅសារឲ្យយើងនិយាយមិនឡើយអាហ្នឹងចឹងវាមិនដឹងនិយាយមិនណាកូនអូខេមិនដឹងនិយាយមិនទោះបីជាការថយនៅយុទ្ធបករៀងខ្លួនស្របពេលជាមួយ
ភាគីថៃក៏ធ្វើការដកភាគីកម្ពុជាក៏ធ្វើការដកស្របតាមកិច្ចព្រមព្រៀងសន្តិភាពកម្ពុជាមិនដកយុទ្ធបកទេដកអាវុធធនធ្ងន់អាអ្នកផ្សាយនេះឡប់មែនមិនដកឡានទៅហ៊ានទេណាដកកំភ្លើងធំដករកែតដកកំជ្រួចដកកណុងធំយីអាអ្នកផ្សាយនៅតតកនេះវាយ៉ាប់មែនតើជាកិច្ចព្រមព្រៀងសន្តិភាពកម្ពុជាថៃដែលចុះហត្ថលេខានៅទីក្រុងកូឡាឡាំកិច្ចព្រមព្រៀងសេចក្តីថ្លែងការណ៍រួមប្រកាសរួមបាទទស្សនិកជនជាទីមេត្រីដូច្នេះសូមឲ្យទស្សនិកជនទស្សនានៅទស្សនវិជ្ជាទាំងស្រុងចេញពីភូមិធម្មជាតិភូមិមិនបានប្រកាសលឿនបានតែមិនបានបញ្ញាប់ធ្វើទាំងយប់បានតែឯងឥឡូវកូនក្មួយដែលឆ្ងល់ខ្ញុំដូចជាវរៈអីកូនឯងដឹងមិនបានបញ្ញាប់ធ្វើទាំងយប់ទេមិនបានបញ្ញាប់ធ្វើទាំងយប់ព្រោះសន្យាថាធ្វើថៃវាមានធ្វើទេវាធ្វើប៉ុន្តែវាមានផ្សាយទេមិនបានបញ្ញាប់ផ្សាយពីព្រោះដើម្បីបង្ហាញថៃថាពិតជាអនុវត្តស្ដាប់តននេះបានតែស្ដាប់តននេះកូនដែលថាខ្ញុំកាន់ជើងថៃណាស្ដាប់តននេះស្ដាប់តនថាមិនបានគេបញ្ញាប់បង្ហាញទេព្រោះចង់បានសន្តិភាពបាទចង់ឲ្យរឿងឆាប់ចប់មិនណាមិនបានចង់ឲ្យរឿងឆាប់ចប់ឆ្លើយដេញដោលទៅដឹងហើយណាត្រឹមត្រូវមួយម៉ាត់ចុងក្រោយហ្នឹងវ៉ាន់ទិញនិយាយត្រឹមត្រូវហើយអ្នកវាយឈ្នះគេមិនអាយអង់ទេគេប្រញាប់ដកហើយក៏មានការសង្កេតការពីក្រុមអ្នកសង្កេតការអាស៊ានដូចគ្នាដែលហៅថា AOT ដូចគ្នាផងដែរបាទហើយប្រទេសសង្គមជនសកម្មភាពនៃការកែសម្រួលយុទ្ធបកនេះគឺកើតឡើងមានបានគឺការក្រោយពេលដែលមានកិច្ចព្រមព្រៀងសន្តិភាពកម្ពុជាថៃនៅឯទីក្រុងកូឡាឡាំពួរនៃប្រទេសម៉ាឡេស៊ីដោយជោគជ័យហើយនៅក្នុងកិច្ចព្រមព្រៀងនោះក៏មានការបដិញ្ញាចិត្តនៅក្នុងការបន្ធូរបង្ខំភាពតានតឹងស្ដារទំនុកចិត្តនិងទំនាក់ទំនងដែលនឹងផ្ដល់ផលប្រយោជន៍ទៅវិញទៅមករវាងព្រះរាជាណាចក្រកម្ពុជានិងព្រះរាជាណាចក្រថៃហើយដើម្បីសម្រេចនិងពង្រឹងគោលបំណងទាំងនេះបានដោយមានការឯកភាពចំពោះជំហានមួយដូចខាងក្រោមដើម្បីធានាការអនុវត្តបទច្បាប់ឲ្យបានពេញលេញអ្នកចាញ់វាចេះចង់ឈ្នះបានវាម្ដងមួយម៉ាត់ហ្នឹងត្រូវអ្នកឈ្នះតែគេឈ្នះហើយគេបញ្ញាប់ដកហើយគូបន្ថយភាពតានតឹងផ្នែកយោធាក្រោមការសង្កេតនិងការផ្ទៀងផ្ទាត់របស់ AOT ដោយរួមបញ្ចូលទាំងការដកអាវុធនិងឧបករណ៍បំផ្លិចបំផ្លាញទន់ធ្ងន់ចេញពីក្រុមដែននិងបញ្ជូនត្រឡប់ទៅទីតាំងមូលដ្ឋានយោធាដូចដើមវិញនៅក្នុងបរិបទនេះភាគីទាំងពីរនឹងចាត់តាំងក្រុមការងាររៀងៗខ្លួនដើម្បីពិភាក្សាគ្នាឈានទៅរៀបចំឲ្យសម្រេចបាននៅផែនការសកម្មភាពជាក់ស្ដែងនិងជាជំហានដែលនឹងត្រូវអនុវត្តក្រោមការសង្កេតរបស់ក្រុមអ្នកសង្កេតការណ៍ដែលហៅថា AOT នៅពេលដែលយន្តការនេះគឺត្រូវបានបង្កើតឡើងហើយបន្ទាប់ពីមានការចុះហត្ថលេខាដែលលើលក្ខខណ្ឌយោងផងនេះផងដែរបាទពីប្រទេសជនហើយនេះយើងគឺជាការសកម្មភាពកើតឡើងចេញពីកិច្ចព្រមព្រៀងសន្តិភាពកម្ពុជាថៃដែលធ្វើឡើងនៅទីក្រុងកូឡាឡាំពួរនៃប្រទេសម៉ាឡេស៊ីដែលយើងអាចនិយាយបានថាជាថៃមិនប្រែចិត្តទេឲ្យតែអនុវត្តថៃមិនប្រែចិត្តទេពីព្រោះរឿងព្រំដែននៅដដែលតារឿងព្រំដែននៅដដែលរឿង scam ក៏មិនទាន់ចប់រឿងដោះមីនក៏មិនទាន់ចប់ថៃអត់វាយទេថៃអត់វាយទេណាថៃអត់វាយទេ 3-4 ឆ្នាំថៃអត់វាយទេក្រោយពីប្រកាសរួមនឹងថៃមិនវាយទេណាមួយថៃរវល់មួយឆ្នាំនេះទៅដល់ឆ្នាំ2026ថៃរវល់អញ្ចឹងថៃមិនមានបញ្ហាទេណាអាចមានសេចក្តីសុខសាន្តជាមួយគ្នាអូខេឥឡូវចាំមើល comment អ្នកដែលចាញ់ comment ម្ដងណា comment 1200 comment អរគុណសម្ដេចពុកអរគុណសម្ដេចទាំងពីរអរគុណសម្ដេចទាំងពីរអរគុណសន្តិភាពអរគុណលើកដៃសំពះណា
ទោះភាពដូចដើមក្នុងនាមជាកូនខ្មែរអរគុណសម្ដេចយុទ្ធសាស្ត្រសន្តិភាពអ្វីដែលយើងចង់បានគឺសន្តិភាពជ័យយោសន្តិភាពសบายចិត្តណាស់កម្មពិតត្រូវសบายចិត្តពីព្រោះបញ្ញាប់បានទៅរកការងារធ្វើបើមិនចឹងទេវេទនារត់អីសងធនាគារអត់បានតើតបថៃវាដកដែរឬទេណាយើងនៅតែបន្តពហិការដូចដើមតើតបថៃវាដកដែរឬអត់ខ្មែរអាចធ្វើបានអរគុណសន្តិភាពខ្មែរអាចធ្វើបានអរគុណសន្តិភាពទោះបីស្ថានភាពសៀមយ៉ាងណាក៏យើងត្រូវតែទាមទារសន្តិភាពឲ្យបានអូខេជ័យយោសន្តិភាពណាអូខេអរគុណសម្ដេចទាំងពីរកម្ពុជាថៃត្រូវគ្នាវិញណាខ្ញុំក៏ឈប់ប្រើផលិតផលថៃសូមអរគុណសន្តិភាពសម្ដេចពុកជួយកូនចៅអរគុណសម្ដេចពុកអរគុណសន្តិភាពសូមអរគុណសន្តិភាពសូមឲ្យពូបង18នាក់ត្រឡប់មកវិញអរគុណសន្តិភាពអរគុណសន្តិភាពដែលកងទ័ពកម្ពុជាអត់ទ្រាំរងចាំជាយូរហើយដឹងគុណសម្ដេចពុកណាអូខេអរគុណសន្តិភាពនិងសម្ដេចទាំងពីរអរគុណសម្ដេចពុកអរគុណ AOT អត់ទាន់មាន AOT បងអរគុណខ្យល់មានតែ IOT ដែរអូខេចុះថៃវាមានបន្លាលួសអាមួយទៀតស្រ័យតែកុំសួរអាភ្លើណាអរគុណសម្ដេចក្នុងនាមសន្តិភាពអរគុណសម្ដេចនាំមកនៅសន្តិភាពត្រូវចងចាំថ្ងៃប្រវត្តិសាស្ត្រលាហើយផលិតផលសៀមខ្ញុំថាអញ្ចឹងដែរណាថាម៉េចបងចុះហត្ថលេខាសាកមើលអាមេរិកដាក់ឥឡូវមិនព្រមស្ដាប់ចេះចូលណាដាក់ដឹកនាំទាំងអស់ពូកែណាណាថ្នាក់ដឹកនាំទាំងអស់ពូកែចាប់ពីពេលនេះទៅសៀមអត់មានអីក្អកទេហ្នឹងអញ្ចឹងអូខេព្រឹត្តិការណ៍ជាប្រវត្តិសាស្ត្រអូខេប៉ុណ្ណឹងណាត្រឹមត្រូវហើយប្រញាប់រស់ស៊ីឡើងវិញអៀងកំហៀលោកតាត្រាំគាត់មកជួយជីវិតមនុស្សលោកតាត្រាំគាត់ធ្វើត្រូវហើយជួយជីវិតមនុស្សអីទេវាចូលគ្មានតែខ្វល់អីទេកុំជឿវាចេះតែនិយាយណាជ័យយោបុកលហុងអញឈប់ហៅបុកលហុងអញហៅបុកអីណានេះតើបុកលហុងណាហ្នឹងអញ្ចឹងត្រង់វាមិនខ្វល់ទេវានិយាយតែប៉ុណ្ណឹងចំណាំមើលចុះវាចង់និយាយពាក្យមួយម៉ាត់ថាអញកាលនឹងធ្វើទៅទេកុំឲ្យពួកឯងនឹងងាប់មិនអញអ្នកងាប់ទេវានិយាយល្មមស្ដាប់វាបានណាល្មមស្ដាប់វាបានវាមិនតែខ្វល់អីយើងចេះកូនណាយកូនណាអនិច្ចាវត្តសង្ខារាមនុស្សតែងតែចូលគិតឃើញនៅនយោបាយចូលតែមិនស្គាល់ចូលអនិច្ចាវត្តសង្ខារានៅពេលដែលខ្លួនចូលមើលឃើញគេចូលដូចគ្នាជារឿងធម្មតាអនិច្ចាវត្តសង្ខារាឯណាដែលថាត្រំស្ដាយជីវិតវាមិនខ្វល់សោះឡើយក្នុងនាមជាអ្នកអាជីវករគិតតែរឿងចំណេញហើយនឹងមុខមាត់តែប៉ុណ្ណោះអនិច្ចាវត្តសង្ខារាឆ្លងកាត់នៅពេលណាឲ្យជាតិខេមរាស្រែកជ័យយោបើវាយគ្នាទៀតអញមិនមកវិញទេអនិច្ចាអានោះគិតតែរឿងលុយយកប្រេងកាឡាមកជូតអញធ្វើជាយំអនិច្ចាយកកលៀងបៀងពីណាមកសោកអញគេអត់ឲ្យអញក៏មិនខ្វល់អនិច្ចាអានឹងអញ្ចឹងមហាមិត្តនោះខឹងមហាមិត្តខឹងឌៀមដាមឲ្យអ៊ំប្រុសបាក់តុនសាយើងថាអនសាតាមពិតតុនសាបាក់តុនសាដូចយើងកំបិតចឹងណានៅពេលដែលយើងដំវាជាផ្លែទៅហើយយើងមិនមានចលួញដែលយើងយកទៅបញ្ចុះក្នុងដងណាដល់ពេលកាប់ទៅវាបាក់ត្រឹមហ្នឹងអាហ្នឹងគេហៅតុនសាកំបាត់តុនសាបាក់តុនសាហ្នឹងគឺបាក់ដងណាដូចអានេះផ្លែកំបាត់ចឹងណាបាក់តុនសាបាទហើយកែសៃសួរថាទិញកម្ពុជាសុរិយាមួយឈុតប៉ុន្មានកាលនោះ500នៅបណ្ណាគារត្រៃលក្ខតែថ្លៃ
ផ្ញើតាមប្រៃសណីអស់ច្រើនពាន់ដុល្លារណាខ្មែរដកអាវុធធនធ្ងន់ចាញ់ឲ្យលោកតាចុះដីដែលសៀមវាយបានឲ្យយើងវិញទេអត់ទេចរចានេះទៀតចរចានេះណាកូនដោករិស័យខ្មែរយើងបើរឿងនេះចប់ត្រូវចាប់ដើមពង្រឹងខ្លួនកុំចាំតែរកគេឲ្យជួយយើង7-500ឆ្នាំហើយពឹងឲ្យគេជួយគំនិតនឹងល្អតើមេដឹកនាំយើងពិតជាយកចិត្តទុកដាក់អញ្ចឹងឬទេណាឡុងយីកៃនឹងមានការបើកព្រំដែនឡើងវិញអូខេជាតិយ៉ាតវិភាគយ៉ាងម៉េចក៏បានប៉ុន្តែខ្ញុំនៅក្បែរព្រំដែនតមន់ថ្មដូនតាកបីដឹងច្បាស់ពូសុកនិយាយត្រូវពាក់កណ្ដាលឲ្យតែបាន 1% ក៏យកដែរកូនឲ្យតែបាន 1% ក៏យកដែរណាឥឡូវនេះបានសុក 3-4 ឆ្នាំដែរយ៉ាងហោចណាស់ក៏បានសុក 3-4 ឆ្នាំដែរហួងកាច់សន្តិភាពអត់មានកាច់សន្តិភាពទេប្រកាសរួមណាពីព្រោះថៃមិនព្រមចុះហត្ថលេខាណាមួយធ្វើឲ្យថៃខាតបង់នោះទេបាទបើខាតបង់វាមិនធ្វើទេជនកុងinverted wings តើអាមេរិកអាចទទួលបានចំណេញខាងផ្នែកសេដ្ឋកិច្ចលើកិច្ចអត់ទេគ្មានចំណេញអីទេដើរតាមផ្លូវហ្នឹងក៏ឈប់ធ្វើទៅជាមុខមាត់បោះត្រំការទូតនៅជួនកាលកន្លងឆឹកវុធីត្រំគេខ្វល់តែតកូលគេ Baron កំពុងកើបលុយពី trading រាប់រយលាន 2000 លានវុធី 2000 លានដុល្លារតែ10ខែទេត្រំ organization ចំណេញ 2000 លានដុល្លារអូខេមិន Baron ត្រំ organization 2000 លានអាណត្តិមុនត្រំកាន់តំណែងកូនប្រសាត្រំជាមួយអ៊ីវ៉ាន់កា 2000 លានអូខេកែសៃមួយទៀតចំណងជើងសៀវភៅលោកអ៊ំអានប្រវត្តិបុគ្គលមួយចំនួនម្សិលមិញដើម្បីងាយរកស្រាវជ្រាវនេះខ្ញុំទៅសេជូននេះអូខេប្រហែល$80មួយក្បាលសិលាត្រំគេមករកលុយគិតរឿងចំនួនពាណិជ្ជកម្មបាទអាហ្នឹងអញ្ចឹងហើយត្រឹមត្រូវ inverted wing មិនបានប្រជាជននៅប្រទេសអាមេរិកធ្វើបាតកម្មប្រឆាំងលោកត្រាំប្រជាធិបតេយ្យកាលណាគេមិនសប្បាយចិត្តគេធ្វើនេះធ្វើនោះប្រឆាំងគ្នាណាចាន់រីខុនលោកពូស្រូវចុះថោកខ្លាំងណាស់សង្ឃឹមតែឡើងថ្លៃវិញ Hello បងម៉ូនីបាទអញ្ចឹងខ្ញុំជូនប៉ុណ្ណឹងខ្ញុំអស់កម្លាំងហើយខ្ញុំទៅធ្វើកិច្ចការផ្សេងទៀតខ្ញុំជូនប៉ុណ្ណឹងយកមិញមកភាគពីភាគឥឡូវហ្នឹងមកភាគពីភាគទៀតក៏សូមជម្រាបលាសូមអរគុណ